សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឆានែលលក់ឡានមួយទឹកមួយទឹកបាទថ្ងៃនេះដែរឆានែលរបស់ខ្ញុំមានការផុសលក់ឡានមួយទឹកមួយទឹកជារៀងរាល់ថ្ងៃដែលជាប្រភេទឡានដែលមានតម្លៃសមរម្យនិងអាចធ្វើជើងទីផ្សារកថាបានប្រសិនជាបងប្អូនចង់ទិញយកទៅប្រើប្រាស់ឬក៏យកទៅលក់បន្តប្រកបជាចំណេញមិនខានបាទបើសិនជាបងប្អូនចង់លក់ឡានមួយទឹកមួយទឹកចង់យកទៅធ្វើការលក់បន្ត អាចធ្វើការទំនាក់ទំនងមកកាន់ខ្ញុំបាទខ្ញុំនឹងជួយធ្វើការផ្សព្វផ្សាយព័ត៌មានរបស់បងប្អូនបានបាទថ្ងៃនេះដែរខ្ញុំមានឡានមួយគ្រឿងចង់ធ្វើការចែករំលែកជូនបងប្អូនដែលកំពុងតែត្រូវការឡានប្រភេទនេះដែលជាប្រភេទឡានដែលមានតម្លៃសមរម្យមានការធានាត្រឹមត្រូវច្បាស់លាស់ពីខាងក្រុមហ៊ុនអញ្ចឹងបងប្អូនអាចធ្វើការពិចារណាលើឡានប្រភេទមួយគ្រឿងនេះបានឡាននេះ មើលទៅវាមានលក្ខណៈថ្មីស្អាតបើយើងនិយាយអំពីម៉ាស៊ីនខាងក្នុងវិញគឺកាន់តែពិសេសហ្មងអញ្ចឹងប្រសិនជាបងប្អូនចង់ទិញឡានមួយគ្រឿងនេះអាចធ្វើការទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលខាងខ្ញុំនឹងធ្វើការដាក់នៅខាងចុងវីដេអូឬក៏អាចធ្វើការខមមិននៅខាងក្រោមវីដេអូនេះក៏បានខាងប្អូននឹងធ្វើការទំនាក់ទំនងទៅកាន់បងភ្លាមៗប្រសិនជាបងទម្លាក់លេខមកឥឡូវនេះ បើនិយាយអំពីតម្លៃនិងគុណភាពវិញឆានែលរបស់បងប្អូនហ៊ានធានា 100% មិនមានការកុហកឡើយប្រសិនជាបងប្អូនទិញប្រកាសជាពេញចិត្តជាមិនខានជាចុងក្រោយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់និងចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនទាំងអស់គ្នាតាមដានទស្សនាតាំងពីដើមរហូតដល់ចប់និងសូមជូនពរឲ្យបងប្អូនរកស៊ីទទួលទានមានបាន នឹងជាពិសេសយកឡានទៅប្រើប្រាស់ទទួលបានជោគជ័យនិងសំណាងល្អគ្រប់ពេលវេលាបើសិនជាបងប្អូនគិតថាវីដេអូនេះមានសារៈប្រយោជន៍កុំភ្លេចជួយ Like និងជួយ Share ផងបាទ